មូលហេតុដែលបណ្ដាលឲ្យទារកកើតមកមានមាត់ខោចមានកត្តាជាច្រើនដែលជាមូលហេតុបណ្ដាលឲ្យទារកមានបបូរមាត់ឆែបយ៉ាងណាមិញមិនទាន់មានការបញ្ជាក់ច្បាស់លាស់ 100% ពីប្រភពច្បាស់លាស់នៅឡើយទេប៉ុន្តែអ្នកវិទ្យាសាស្ត្រពិចារណាជឿជាក់ថាបញ្ហានេះកើតចេញពីការកង្វះសារធាតុចាំបាច់ណាមួយឬដោយសារតែការរួមបញ្ចូលគ្នានៃកត្តាហ្សែននិងបរិស្ថានមូលហេតុមួយផ្សេងទៀតគឺអាចតាក់ទងទៅនឹងថ្នាំដែលម្ដាយប្រើអំឡុងពេលមានផ្ទៃពោះថ្នាំមួយចំនួនអាចបណ្ដាលឲ្យមានបបូរមាត់ឬបបូរមាត់ឆែបបែកបាក់រួមទាំងថ្នាំប្រឆាំងនឹងការកាច់ថ្នាំឱសថដែលមានថ្នាំ Accutane និងថ្នាំ methotrexate ដែលជាថ្នាំដែលត្រូវបានប្រើប្រាស់ជាទូទៅសម្រាប់ព្យាបាលជំងឺមហារីកនិងរលាកសន្លាក់និងជំងឺស្បែករបកក្រហមបបូរមាត់និងបបូរមាត់ឆែបអាចបណ្ដាលមកពីការប៉ះពាល់នឹងវីរុសឬសារធាតុគីមីនៅពេលដែលទារកកំពុងលូតលាស់នៅក្នុងស្បូនហើយក្នុងស្ថានភាពផ្សេងទៀតបបូរមាត់ឆែបអាចជាផ្នែកមួយនៃស្ថានភាពសុខភាពផ្សេងទៀតក៏ថាបានសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ